រុស្ស៊ីស្វាគមន៍ផែនការសន្តិភាពរបស់ជិន ហើយបើកចំហសម្រាប់ការចរចាខណៈអ៊ុយក្រែនយល់ស្របលើផ្នែកខ្លះរុស្ស៊ីកាលពីថ្ងៃសុក្រទី24ខែកុម្ភៈបានស្វាគមន៍ចំពោះសំណើរបស់ជនដើម្បីដោះស្រាយចំលោះនៅអ៊ុយក្រែនហើយបានលើកឡើងថាខ្លួនបើកចំហໃນក្នុងការសម្រាប់បាននៅគោលដៅនៃអ្វីដែលខ្លួនហៅថាប្រតិបត្តិការយោធាពិសេសតាមរយៈមតិបាយនយោបាយនិងកាទូនជនបានអំពីវនីយឲ្យមានបទឈប់បាញ់ដល់ទលំទលាយជាផ្នែកមួយនៃផែនការចំនួន12ចំនួនសម្រាប់ការដោះស្រាយចំពោះសង្គ្រាមដែលបានចាប់ តាមកាលពីឆ្នាំមុននៅពេលដែលរុស្ស៊ីបានបញ្ជូនទីហានរាប់មឺននាក់ចូលទៅក្នុងប្រទេសអ៊ុយក្រែនអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Saharova បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាយើងកោតសរសើរចំពោះបំណងប្រាថ្នាដ៏ស្មោះរបស់មិត្តចិនរបស់យើងក្នុងការរួមចំណែកក្នុងការដោះស្រាយជម្លោះនៅអ៊ុយក្រែនដោយសន្តិវិធីយាងចែករំលេចទស្សនៈរបស់ទីក្រុងបេកាំងលោកស្រីបន្តទៀតថាតកតងទៅនឹងវិបត្តិអ៊ុយក្រែនរុស្ស៊ីបើកទូលាយនៅក្នុងការសម្រេចប àn នៅគោលដៅនៃ ប្រតិបត្តិការយោធាពិសេសដោយមន្តជោបាយនយោបាយនិងកាទូន លោកស្រីចាហារូវាបានបន្តຖາມថាបើទោះបីជាយ៉ាងណាក៏ដោយនេះក៏មានន័យថាការទទួលស្គាល់ការពិតនៃទឹកដីថ្មីនៅក្នុងប្រទេសអ៊ុយក្រែនដោយសម្ដៅទៅលើការបញ្ចូលជាឯកតោភាគីរបស់រុស្ស៊ីនៃតំបន់អ៊ុយក្រែនចំនួន4គឺតំបន់ដូណេតតំបន់លូហានខើសុននិងសាផូដីជាក៏ដូចជាតំបន់ក្រីមីផងដែរចំណែកប្រធានាធិបតីអ៊ុយក្រែនលោកប៉េឡូដីមសេឡែនស្គីកាលពីថ្ងៃសុក្របានស្វាគមន៍ធាតមួយចំនួននៃសម្ដេចរបស់ជនសម្រាប់ប័ណ្ណឈប់បាញ់នៅក្នុងសង្គ្រាម សង្គ្រាមរបស់រុស្ស៊ីលើអ៊ុយក្រែនប៉ុន្តែបាននិយាយថាមានតែប្រទេសដែលសង្រ្គាមកំពុងត្រូវបានប្រយុទ្ធគួរតែជាអ្នកបដិសេធផែនការសន្តិភាព មេដឹកនាំអ៊ុយក្រែនរូបនេះបាននិយាយនៅក្នុងអំឡុងសន្និសីទសារព័ត៌មាននៅទីក្រុងគៀវដោយសម្ដៅទៅលើការព្យាយាមរបស់ប្រទេសចិនក្នុងការដើតទួជាអ្នកសម្រុះសម្រួលថាវាជាសញ្ញាដ៏សំខាន់មួយដែលទីក្រុងប៉េកាំងចាប់ផ្ដើមលើកឡើងពីបញ្ហានេះរហូតមកដល់ពេលនេះខ្ញុំមើលឃើញថាជាសញ្ញាដ៏ល្អមួយខ្ញុំមិនដឹងថានឹងមានអ្វីកើតឡើងនៅពេលក្រោយនោះទេលោក Zelensky បានលើកឡើងថាលោកជឿថាចិនជាសម្ព័ន្ធមិត្តរុស្ស៊ីមិនបានផ្ដល់ផែនការជាក់ស្ដែងទេប៉ុន្តែកំណត់មួយចំនួន តែទទួលយកបានលោកក៏បានប្រមាណទីក្រុងពេកាំងប្រឆាំងទៅនឹងការផ្ដល់អាវុធដល់ទីក្រុង Moscou ផងដែរលោកបាននិយាយថាខ្ញុំសង្ឃឹមថាប្រទេសចិនមិនផ្ដល់អាវុធឲ្យរុស្ស៊ីទេហើយសម្រាប់ខ្ញុំនេះគឺមានសារៈសំខាន់ខ្លាំងណាស់នេះគឺជាចំណុចទី1ដែលខ្ញុំចង់បានមេដឹកនាំអ៊ុយក្រែនក៏បាននិយាយផងដែរថាផែនការថ្មីមួយដែលមិនរាប់បញ្ចូលការដកតបរុស្ស៊ីពេញលិញនឹងមិនអាចទទួលយកបានសម្រាប់ទីក្រុងគីវលោកក៏បានបន្ថែមទៀតថាលោកមានកម្រងជួបជាមួយនឹងប្រធាននាយកប្រតិភពនៃចិនលោក ស៊ីជិនពីងប៉ុន្តែมันបានបញ្ជាក់ថាតើចំនួនបែបនេះអាចនឹងកាត់ឡើងនៅពេលណានោះទេ សិល្លង់ស្គីបាននិយាយថាខ្ញុំមានកម្រងជួបនឹងលោកស៊ីជីនពីងហើយជាជាក់ថាវានឹងមានប្រយោជន៍សម្រាប់ប្រទេសរបស់យើងនិងសម្រាប់សន្តិសុខនៅក្នុងពិភពលោកលោកខាងលិចបានប្រតិកម្មជាមួយនឹងការមិនទល់សង្ស័យចំពោះសំណើរបស់ចិនកាលពីថ្ងៃសុខសម្រាប់បតឈបបញ្ញដោយអង្គការ NATO បានលើកឡើងថាទីក្រុងប៉េកាំងមិនទទួលបានការជាជាក់ចរានោះទេក្នុងនាមជាអ្នកសម្រុះសម្រួលសន្តិភាព